ប៉ុន្តែយើងបិទកម្មវិធីយើងជាមួយនឹងការ wrap up ជាមួយនឹង content creator ទាំងអស់ចំនួន Brosak Brosamedy សូមចេញឡើងលើឆាក Brosak Brosamedy Bro Vitou Bro KX Qwin មកយើង wrap up មកចប់យើងទៅតែវិញ But be not yet. Little thing, yeah. Hey, brought the S. Don't get how to buy in it, won't buy it. Go on some coin, something quick. Hello, some day, Lamana. Some guy time, beat it. Chọn lo nè, nè, coi cái mùi nè ư, snai ha cái mấy, cho mà bro kia được coi cái đá chứ đâu đôi, papa đừng côn, ok, mà số mùi tiền được cái này mà, microphone miền là pí nè, số microphone miền tiếp bông, cái này vẫn bật về, dương miền pê là đập một tí dương xì màu quạt đi chứ, à lời xua sầm nuối nó chay mình nè mà đong bàn. Dương bỏ sài bịa mà mặt nên mà mặt đây gà ta mà clear ta đội đại tớ đại hào tha content creator chấm nắp bao dương toả dương hào content creator mạnh xăm đi bạn gì tới lỡ không mà chân nào nó cứ nhóm chả trên kia ấy tần áo anh đó thế tần áo kia bà còn là nhóm gì chùa chiêng โอเค ก่อนจะจ้างแบบน้องเฮียแท้ content creator สมัยตัวสนามบอลยังตัวถ้าตา content creator คือจะใช่จังเลยนะ content creator จังเลยนะยื่นทัวร์ไว้ได้ชี้แหลกนะบอลยื่นมัน copy ไปเก๋ยังไอ copy ได้แต่ยื่นย่อบอลเก๋ติ่งตัวมั้งย่อมาชนะจะบอลยื่นจังเลยนะเรียกว่า creative บอลเก๋ไอ้คลิปจะทำไมบอลยื่นไหมนะ copy บอลเก๋ต่างดอมาทัวร์จะบอลยื่นให้ ทั่วไว้ได้ชื่อจำนองชมจำนองจำนองจุดบ่อยยืงได้ยืงจุดจุดทั่วเวียหายยืงประตอวีแต่มองเทียดหายยืงมันต้องปังตุกทาเวียนั้งวีพัดดอลถ้าประหยายยืงดอยยืงคลังไงจังนะยืงทั่วเวียนำไปดีเลยในขนมฉีดบ่อยยืงหายนังตีปีใจแหลมแล้วแต่ดอเนี่ยน้องคนนี้ได้กวาดเสือโป้ด้วยก็กวาดไอเมียอยู่ตั้งนานยมจังนะไปเชิญคอนเทนต์บ่อยยมคือยมเพื่อเชิญคือเนี่ยได้กวาดเชื่อคำเองคำเองนั่ง ยูวิชนให้นั่งเนี่ยนึกถึงนายยมคือกวาดยมจะกวาดโจจิตเมื่อวิโตวันยมจังคอนเทนต์วันยมยังปีแกดาเลงรีดีจมุนทอมเชียดนั่งทัวร์ไว้มันในไอ้ดาวมันในไอ้ทัวร์ไม่เบียร์อัพคอนฟิเดนซ์ให้นั่งทัวร์ไว้อินดิวิดวลไลฟ์คนไหนจังคอนเทนต์วันยมคือจังยังแบบวิยูนิคบาด แกง่ายแกง่ายกูมาได้ปะกูมาได้อะบ้าเลยซ่าเฮลบายไปจังพลิกอ๋อโอ้เดียมดาไม่เดียมมาเฮลมาได้บายวิยูนิควิยูนิควิมีอะไรตัดสัญญาณ yes yeah เดี๋ยวเบียร์มีอะไรตัดสัญญาณกูซูซูดีตัวกูมีอะไรตัดสัญญาณที่บอกเยอะเลยซ่าเนี่ยลองคนนี้ไอ้คืนจังเนี่ยลองคนนี้ก่อนแต่ลึกเปี้ยนั่งมวยเมาเนี่ยลองคนนี้ท่าจ้างเป็นนกซ่ามดีบ้าได้จังเฮียกูครีเอทเอาไว้ได้ทำไมสมัยคนยืงได้เนี่ยลองคนนี้เซ็งก่อนได้ทัวร์ได้ยืง
កឯងឥឡូវសាក់តំការពុនហើយដូចឈប់ធ្វើ vlog មិនចេះអាការមុនមានពុនដូច vlog រហូត vlog តែបងតែគាត់ថាឥឡូវយើងត្រូវបែងចែកពេលវេលាជាមួយទី1សម្រាប់គូសាគាត់មិននិយាយឯកូនមួយឯធ្វើ vlog ដែរឯកូនមួយឯធ្វើ vlog ច្រើនណាតែសម្ពាធការងារច្រើនហ្មងយេមកឥឡូវស្រាយចំនួនហ្នឹងមកហ្នឹងហើយអរគុណបងប្រាក់ហើយសម្រាប់សំណួរទៅសួរដល់ខ្វះខ្វាយហើយcontent creator គឺចង់និយាយថាពីបុគ្គលម្នាក់ដែលគាត់មាន content ខ្លួនឯងគាត់ create content ខ្លួនឯងហើយគាត់និយាយថាគាត់ invent គាត់បង្កើតអ្វីដែលជារបស់គាត់មិនមែន copy មកពីគេទោះបីជាគាត់ copy មកពីគេដោយបងសំដីគាត់និយាយអញ្ចឹងតែនៅតែយើងយកមកយើងអាចកែនឹងចំណុចណាមួយដែលអាចឲ្យធ្វើចំណុចហ្នឹងទៅជារបស់យើងវិញអញ្ចឹងមានថា content creator គឺ create ចំណុចរបស់យើងខ្លួនឯងឲ្យអ្នកដែល audience គេមើលឃើញអញ្ចឹងហ្នឹងហ្នឹងហើយអរគុណច្រើនមកទូបាទយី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 អូខេយីសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះ Vitou
ហើយអរគុណនៅសំណួរដល់កបោះក្បាយចំនួន2ម៉ាត់បាទសំណួរលក្ខណៈពញ្ញុលពាក្យថា content creator distract មួយលើអញយលេចង់និយាយថាពាក្យថា content creator ហ្នឹងខ្ញុំក៏មិនសឹងមិនសូវដឹងច្បាស់ដែរប៉ុន្តែលឺពូគាត់និយាយទៅបាទខ្ញុំដឹងថា content creator ហ្នឹងអ្វី so អ្វីដែលពូគាត់និយាយគឺជាអត្តន័យរបស់ content creator ហ្នឹងហើយពាក្យដែលខ្ញុំនិយាយបន្តនោះអូយរៀងញ័រcontent creator បានន័យថាno man ពួកគាត់និយាយទេ content creator បានន័យថាដោយពួកយើងដោយពួក YouTuber របស់យើងទាំងអស់គ្នាហ្នឹងគឺជាអ្នកធ្វើវីដេអូហើយនិយាយពី content របស់យើងហ្នឹងឲ្យកុំឲ្យថាយើង copy គេទាំងស្រុងប៉ុន្តែយើងលក្ខណៈថាយើងធ្វើមានកណិតរបស់យើងខ្លះខ្លះដែរសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ចុះពីព្រោះថាខ្ញុំនិយាយរឿងភ័យខ្ញុំក៏មិនសូវយល់ដែរ content creator អើយខ្ញុំគិតថា Q Win គាត់បញ្យល់ច្បាស់ជាងខ្ញុំបាទសូមអរគុណអូយអញមិនឃ្លានបាយឥឡូវបាត់ឃ្លានបាត់ហ្នឹងឆ្អែតហ្មងសូមសំដៅទៅហៅមកជុំនៅហ្នឹងម៉ាមស្គាល់ blank Vitou អើយឥឡូវ Q Win មិនភ័យទេខ្ញុំនិយាយញាប់ពេលណាបាទល្បឿន60គីឡូម៉ែត្រក្នុង1ម៉ោងអ្ហ៎អត់មាន120ទេណាព្រោះណែធ្វើវាច្រើនលើ Facebook ហើយនឹង YouTube ក៏មានដែរ YouTube 100k ជាងហ៎តែនៅលើ Facebook ឯងណាមស្គាល់ Q Win ឲ្យតែមានរឿងអីមកតំណងទៀត K-pop ហើយនឹងស្អីអូយស្អីស្អីខ្លះហ៎តែឥឡូវបាត់ពិសោធន៍ណែផ្ទាល់អាចចែកម្លេះកន្លែងនឹងតិចបានថាអ្វីទៅដែរថា content creator អឺសម្រាប់ខ្ញុំគឺចាប់កាកវាហៅថ្មីថ្មីដើម្បីឲ្យអ្នកមើលបានថាកុំឲ្យសាំណាជាប្រកាសហៅថ្មីថ្មីរហូតហ្មងពួកវាច្រើនខ្ញុំវិញទោះបីជាខ្ញុំពេលគេហៅខ្ញុំគេអញ្ចឹងនឹកឃើញមកប៉ក់នឹកឃើញមកសេរឿងហ្នឹងបណ្ដោយពេលពងជុះអាដាក់គៀកមកទេអូនពេលពងយើងពងជុះអញ្ចឹងក៏នឹកឃើញក៏ណូតដែរបាទនិយាយទៅណូតគប់ពេលវេលាហ្មងប៉ុន្តែឥឡូវខ្ញុំដោស្តាញ់ហ្នឹងខ្ញុំមកសេរខ្ញុំថតវីដេអូវិញខ្ញុំនិយាយហ្នឹងហ្មងអូខេវីដេអូហ្នឹងនិយាយពីឈឹងទៅអញ្ចឹងគឺវាស្រួលជាងអាសេរព្រោះវាសេរទៅយូរអញ្ចឹងក៏ពេលហៅថាញ៉ាំបាយបើថាជុះបើថាដេកក៏ខ្ញុំងើបមកអាបនឹកឃើញព្រៀងគាត់ខ្វាច់ផ្លិចអញ្ចឹងអូអញ្ចឹងវីដេអូមើលរកដល់ហ្នឹងចេញមកកន្លែងជុះទេអត់ទេនឹកឃើញអាហាពីពិតៗអញ្ចឹងរឿងហ្នឹងហ្នឹងហើយអញ្ចឹងមិនញាប់តែស្មាញ់បងសួរឲ្យដូចឆោតនៅក្នុងវីដេអូនិយាយអត់ញាប់ទេនឹងគេញាប់ហ្មងបងថតខុសច្រើនណាស់អូអញ្ចឹងវីដេអូហ្នឹងតាមអន្តីជាងតែថតខុសចិត្ត100អូចាំមែនអូនឯងថតអីញាប់អញ្ចឹងទៅចូលក្នុងកុំព្យូទ័ររួចបញ្ជូតវាត្រឹម 50% អីអត់ទេបាទបងមកមើលជុំកែតបងស្អីហ៎សាប់មកគេសួរពីកាមេរ៉ាបងកាមេរ៉ានេះល្អអត់ស្ដាប់ឮតែកាមេរ៉ាក្រែពីនោះអត់ដងទេហើយរួចតែដោនឡូតសម្លេងវាមកដាក់ចូលក្នុង Premiere 50% បងកាមេរ៉ាហ្នឹងល្អអត់ម៉ាក់នេះបាទស្ដាប់វាយល់ហើយសរសើរហ្មងនិយាយរឿងញាប់ហ្នឹងរំណាត់គ្នាបានមកពីបាត់ដំបងមកហ្នឹងនិយាយចិត្ត20ដងមិនយល់គ្នាតែមកថ្ងៃណាធ្វើថ្ងៃណាធ្វើអីហើយសុំបងខ្ញុំថាបងអូខ្ញុំនិយាយអត់ខើទេណាខ្ញុំអត់ចេះនិយាយទេមានអីចេះនិយាយវាញាប់ស្មាញ់អញ្ចឹងគេស្ដាប់វាបានអេអរគុណចានអូនល្អដល់ឥឡូវគាត់បងពូញៀបសួរមេមេទាំងអស់ថ្ងៃមុនទៅលេងផ្ទះគាត់ឆ្កែគាត់មលូបមលូបខ្ញុំហើយខ្ញុំអត់ឲ្យគេដឹងទៅហេងសាមមួយទៀតមលូបហេងសាមមួយតែគាត់ណាម្ចាស់ហ្នឹងផងស្ាយប្រាប់ឆ្កែអញ្ចឹងហ្មងរាប់អានគេថាស្វាគមន៍ណាដល់ឥឡូវនិយាយតិចមើល content creator ពាក្យថា content creator កាលបើថ្ងៃហ្នឹងគឺខ្ញុំចង់និយាយច្រើនខ្ញុំចង់និយាយតាមអូនិយាយមកដូចប្រូហេងវិសាលដូចមេកាម៉ាញ់ច្រើនតែខ្ញុំអត់មានឱកាសខ្ញុំចង់និយាយថាខ្ញុំចង់និយាយប៉ុន្តែអត់ដឹងនិយាយពីអីបើឡើងមកវាស្ញាញ់អញ្ចឹងហ្មងឡើងមកឃើញពុកម៉ែបងប្អូនគាត់ចំណាយពេលវេលាដ៏មានតម្លៃមកអង្គុយមើលអត់ឃ្លានបាយផងតែស្មានពលរំនេះឃ្លានបាយតែកាលណាកម្មវិធីនឹងវាចប់អាំងចេញអញ្ចឹងណាមិនដែរអរគុណខ្លាំងមែនទែនសម្រាប់ការចាយពេលវេលាមានតម្លៃពាក្យថាគឺពាក្យហ្នឹងហើយបងតែប៉ុណ្ណឹងអរេខ្ញុំទៅសារគាត់មែនឲ្យតែមានរឿងឲ្យកាលឡើងក្នុង Facebook ភ្លាមមិនបាច់តរោណែ Brokeh Ting reaction វ៉ូស្អីស្អីខ្លះបិទភ្លើងឆេះណាល្មមដុតឯងម្ដងអាវីដេអូ Brokeh ហេងសារមួយផាសេងសាហាវហ្មងអេយើងចង់និយាយថាយើងអ្នកធ្វើវីដេអូអ្នកទាំងអស់គ្នាក៏អញ្ចឹងដែរយុសិនអ្នកដែលគាត់
ធ្វើចង់ធ្វើ YouTube ធ្វើអីហ្នឹងត្រូវតែឆ្លៀតឱកាសជាដាច់ខាតឧទាហរណ៍ឥឡូវហ្នឹងកំពុងតែមានរឿងអីផ្ទុះអញ្ចឹងយើងត្រូវតែឆ្លៀតឱកាសធ្វើអាហ្នឹងដើម្បីឲ្យគេចាប់អារម្មណ៍កុំស្ងាត់ហើយយើងចេញអាហ្នឹងវាហូហើយវាអត់ចាប់អារម្មណ៍ទេណាបងត្រូវហើយខ្ញុំឡែកគឺឆ្លៀតឱកាសខ្លួនឯងប៉ុន្តែក្នុងការនិយាយស្ដីគឺឲ្យវាមានសុជីវធម៌យើងកុំពេលខ្លះចុកបញ្ចប់វីដេអូទៅយើងអធិស្ឋានអីចឹងណាថាបើយើងនិយាយទៅវាទោះហោះទោះអីយើងអធិស្ឋានចឹងទៅគឺល្អយើងការពារខ្លួនឯងខ្ញុំកាយើងនិយាយចូលដល់នយោបាយចូលដល់អីអាហ្នឹងវាកំហុសខ្លួនយើងវាអាចប៉ះពាល់ច្រើនចឹងថាអធិស្ឋានពុកម៉ែបងប្អូនពេលខ្លះវីដេអូវា funny វាអីចឹងទៅក៏ចឹងទៅបាទអូខេអរគុណច្រើន bro ឥឡូវ TS បាទចឹងតបងសូមជម្រាបសួរដល់អ្នកទាំងអស់គ្នាអឺខ្ញុំឈ្មោះពិតតិចស៊ីនហើយនៅក្នុង social media គេស្គាល់ខ្ញុំថា TS អញ្ចឹងពាក្យថា content creator សម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំគិតថាពាក្យហ្នឹងសំគាល់ទៅលើបុគ្គលណាម្នាក់ដែលគាត់មានភាពច្នៃប្រឌិតក្នុងការបង្កើតអ្វីដែលថ្មីហើយនិយាយទៅមានអត់មាននិយាយអត់មានអីដែលត្រូវនិយាយច្រើនទេព្រោះពួកគាត់បានបោះស្រាយយ៉ាងក្បោះក្បាយហើយអញ្ចឹងបើសរុបទៅខ្ញុំឲ្យតម្លៃលើ content creator ខ្លាំងដោយសារអីខ្ញុំឃើញនៅស្រុកគេនៅពេលដែលពួកគាត់ធ្វើ vlog ឧទាហរណ៍ជាក់ស្ដែងដូចជា Casey Neistat មានវីដេអូមួយហ្នឹងនៅទីក្រុង New York គាត់បានធ្វើដំណើរតាមផ្លូវហើយនៅតាមដងផ្លូវហ្នឹងវាមានតំបន់សម្រាប់អ្នកជិះកង់អញ្ចឹងហើយនៅខាងតំបន់ខាងជិះកង់ហ្នឹងគេដាក់តំបន់ថ្មដើម្បីកុំឲ្យមានខាងឡានម៉ូតូឆ្លងកាត់តាមហ្នឹងតែពេលហើយពេលគាត់ឃើញអញ្ចឹងទៅគាត់បញ្ចេញយោបល់ថានៅក្នុង vlog គាត់ហ្នឹងគាត់បាននិយាយថារដ្ឋាភិបាលគាត់តែផ្លាស់ប្ដូរអាហ្នឹងចេញគាត់ដាក់បកគោលណាដែលវាមានលក្ខណៈជាមូលរៀងមូលកុំឲ្យវាដាក់ជ្រុងជ្រុងអញ្ចឹងទៅពេលអ្នកជិះកង់គេជិះប៉ះឬក៏កកិតអាហ្នឹងទៅវាមានគ្រោះថ្នាក់អញ្ចឹងរហូតដល់ស្អែកឡើងភ្លាមខាងរដ្ឋាភិបាលគេបានផ្លាស់ប្ដូរអាហ្នឹងភ្លាមអញ្ចឹងវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ឃើញ content creator ស្រុកខ្មែរយើងវាមានឥទ្ធិភាពឥទ្ធិពលបែបហ្នឹងដូចនៅប្រទេសគេដែរអញ្ចឹងខ្ញុំសង្ឃឹមថាប្រហែលជា5ឆ្នាំទៅមុខអីទៀតប្រទេសយើងអាចជឿនលឿនដោយសារមាន content creator ដែលគាត់ជាមនុស្សម្នាក់ដែលមានឥទ្ធិពលក្នុងសង្គមធ្វើឲ្យសង្គមយើងអាចផ្លាស់ប្ដូរឲ្យរីកចម្រើនដោយប្រទេសគេអាហ្នឹងជាអ្វីដែលខ្ញុំសម័យខ្ញុំចង់ឃើញនៅពេលខាងមុខបាទអរគុណអរគុណអូខេLeader Z អូខេនិយាយសួរអ្នកនរគ្នាខ្ញុំ nickname Leader Z ឈ្មោះប៉ិតពុទ្ធិឆាងឈ្មោះដូចតួហ៎ណែអីទេអូនក្រុមស្ងៀមអូនក្រុមស្ងៀមយីទៅ content creator ហ្នឹងអ្នក create content ហ្នឹងហើយហើយសម្រាប់ខ្ញុំធ្វើវីដេអូ YouTube យូរហើយហើយខ្ញុំធ្វើដបងហ្នឹងគឺអត់មានអ្នកមើលដោយសារតែទី1ខ្ញុំអត់បញ្ចេញអីដែលជាខ្លួនឯងគឺខ្ញុំខ្មាស់អៀនមកកាមេរ៉ាខ្ញុំខ្លាចដល់ពេលបញ្ចេញទៅអត់មានអ្នកគេចូលចិត្តខ្ញុំអញ្ចឹងបានរបៀបរៀងដល់ពេលខ្ញុំធ្វើវីដេអូរៀងលាក់លៀមរបៀបធ្វើពុតធ្វើអញ្ចេះចង់ធ្វើតាមអ្នកនេះចង់ធ្វើតាមអ្នកនោះព្រោះអីគេឃើញគេចូលចិត្តម្នាក់ហ្នឹងអញ្ចឹងយើងធ្វើតាមហើយធ្វើតាមគេដើម្បីឲ្យគេចូលចិត្តយើងអីចឹងតាមពិតបើសិនជាយើងធ្វើតាមគេយើងអាចល្អដូចគេបានទេអញ្ចឹងសម្រាប់ខ្ញុំធ្វើអីជាខ្លួនឯងទោះគេអត់ចូលចិត្តខ្ញុំយ៉ាងណាក៏ដោយខ្ញុំសង្ឃឹមថាគេ find out និងគេថ្ងៃមុខទៅគេនឹងយល់អីទៅជាខ្ញុំហើយខ្ញុំចង់ឲ្យគេចូលចិត្តអីទៅជាខ្ញុំកុំឲ្យពេលទៅក្រោយទៅរបៀបវាខុសប្លែកពីនៅខាងក្នុងវីដេអូ YouTube បាទហើយquote ដែលខ្ញុំនិយាយនៅក្នុងវីដេអូចុងក្រោយហ្នឹងខ្ញុំតែងតែនិយាយពាក្យថា just keep being yourself ធ្វើឲ្យជាខ្លួនឯងបាទអរគុណអរគុណច្រើនអូនអូខេឥឡូវសំនួរបတ်វែអើព្រោះក៏ចង់ឲ្យផុតម៉ោង1ខ្លាចដាច់បាយងល់គ្នា